ហើយជនជាតិអាមេរិកនេះបងអូនពេលដែលម៉ែឪចាស់ទៅច្រើនគឺគេជួលទៅដាក់កន្លែងមណ្ឌលចាស់ជរាឲ្យគេមើលអញ្ចឹងហើយបងនិយាយទៅជាទូទៅវិញអញ្ចឹងឯងបងអូនហើយពេលម៉ែឪចាស់ទៅគឺគេមិនមើលថែដូចយើងនៅស្រុកខ្មែរអីទេយើងមើលថែឈឺយប់លប់អីគាត់មិនដឹងខ្លួនអីជូតអាចជូតនំអីចឹងណាតែបើនៅស្រុកនេះតែចាស់ទៅគឺគេយកទៅដាក់នៅមណ្ឌលចាស់ជរាហើយជួលគេមើលថែហើយចាហើយកន្លែងហ្នឹងគឺពេញតែម្ដងបងអូនអើយច្រើនណាស់សោះតែគាត់ចាស់ចឹងណាកូនសក់កាំងនេះមិនណាគេមើលថែជូតអាចជូតនំទេបងអូនហើយតែឈឺបន្តិចតួចហ្នឹងគេដេញចេញហើយគេឲ្យទៅនៅនេះទៅនៅនោះហើយពួកអីខ្លាចឆ្លងគេអីចឹងណាអត់ដឹងមិនទេកូននៅស្រុកនេះគេអត់មាននោមចេតនាជាមួយម៉ែឪអីទេកូនបងស្រុកកាំងចំហ្មងជនជាតិគេហ្មងបងអូនចឹងឯងគឺម៉ែឪគឺនាំទៅដាក់នៅមណ្ឌលចាស់ជរាហើយនៅស្រុកកាំងបងអូនអើយបាយបាយជំរាបលាសុខសប្បាយកុំភ្លេចចូល follow បងអូន